ស្រាប់តែមិនឃើញនាងនៅចង្ក្រានបាយនេះបើពេលនោះបានឃើញវិញណាខ្ញុំប្រកាសជានាំលោកយាយទៅមើលឲ្យបានឃើញផ្ទាល់ភ្នែកមិនខានទេអញ្ចឹងហ៎ហើយលោកយាយនេះខ្ញុំនិយាយមែនណាខ្ញុំថាទុកមនុស្សដែលមិនប្រកក្តីនៅក្នុងផ្ទះបែបនេះវាមិនល្អប្រមាណទេស្រាប់តែថ្ងៃណាមួយនាងនេះតែដាក់ថ្នាំពុលក្នុងអាហារនេះអ្នកផ្ទះទាំងអស់ប្រកាសជាមានបញ្ហាទាំងអស់គ្នានឹងមិនអីទេចាំមើលយាយពិចារណាមើលសិនណាលោកយាយខ្ញុំថាលោកយាយនេះឆាប់ពិចារណាសម្រាប់ចិត្តឲ្យលឿនលឿនទៅតន់អ្វីអ្វីនេះវាមិនតន់ហួសពេលណាថ្ងៃនេះមានកិត្តិយសខ្លាំងណាស់ដែលនារាចង់ជួបខ្ញុំមែនអីហើយគឺខ្ញុំចង់មានរឿងឲ្យលោកជួយនឹងចង់ឲ្យខ្ញុំជួយហើយនារាមានរឿងអីឲ្យខ្ញុំជួយទៅគឺខ្ញុំចង់ញ៉ាំបាយជុំគ្នាញ៉ាំបាយជុំគ្នាខ្ញុំរីករាយកំដរនារាស្រាប់ហើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែមែនមានតែយើងពីរនាក់ឯណាមែនមានតែពីរនាក់ឯងអញ្ចឹងមានអ្នកណាខ្លះទៀតគឺខ្ញុំចង់ឲ្យលោកនេះបបួលមិត្តភក្តិរបស់លោកទៅដែរបានអត់មិត្តខ្ញុំមនីមែនទេគឺគេនឹងឯងហេតុអីក៏នីរាចង់ឲ្យមនីចូលរួមដែរគឺខ្ញុំនេះណាចង់លេងល្បែងខ្លះៗជាមួយនឹងគេតែកុំភ្លេចណាត់គេផងណា
និតឲ្យបានចៃដល់មែនណាមិននឹកស្មានថាពួកយើងនេះបានជួបគ្នាម្ដងទៀតសិនអូនាងកំហុំ32តានេះលោកពិតជាឆោងចាំកំហុំរបស់ខ្ញុំបានល្អណាស់ណាយើងជួបគ្នាច្រើនដងដែរខ្ញុំគិតថាលោកនេះគួរតែស្គាល់ពីឈ្មោះរបស់ខ្ញុំខ្ញុំឈ្មោះនីរ៉ាខ្ញុំអូមិនប្រាប់ទេខ្ញុំក៏ស្គាល់ឈ្មោះលោកដែរលោកឈ្មោះមនីមែនទេនីមនីស្គាល់ឈ្មោះខ្ញុំដែរអ្ហ៎អ្នកណាមិនស្គាល់នោះលោកសែនវិសុទ្ធមនីចៅប្រុសរបស់ជំទាវនិរ័ត្នក៏ល្បីថាជា playboy ផងតែបើសិនជាប្រាប់ថាមិន playboy ក៏មិនជឿណាបើរូបរាងរបស់លោកសំខាន់ណាស្រីស្រីណាដែលមិនចង់នៅក្បែរលោកយាយចឹងលោកមកទីនេះរកអ្នកណាដែរគឺខ្ញុំមកជាមួយអ្នកណាចៃដល់ណាស់ណាខ្ញុំក៏បានណាត់មិត្តភក្តិរបស់ខ្ញុំនេះមកញ៉ាំអីទីនេះឥឡូវនេះម៉ារីចង់ញ៉ាំអីឆាប់កំងថែមទៀតទៅអឺពួកគេប្រហែលជាចិត្តមកដល់ហើយហើយថ្ងៃនេះពួកយើងញ៉ាំជុំគ្នាឲ្យសប្បាយម្ដងចាត់ទុកថាអបអរសាទររឿងដែលល្អៗនៅក្នុងគ្រួសារម៉ារីចឹងណាក៏បានអោះនោះពួកគេមកដល់ល្មមអញ្ចឹងពីអ្នកឯងមកដល់យូរណាស់គឺមកដល់សបអីអូគុយហើយពួកឯងទាំងពីរជីកមកជាមួយគ្នាអាគេអូគឺថាពួកយើងតែពីរនាក់នេះជួបគ្នានៅក្នុងចារាយុនហ្នឹងអឺមិននឹកស្មានថាពួកជាចៃដល់ពិតមែនអូបាទអញ្ចឹងល្អហើយហើយហៅអីញ៉ាំបានខ្លះនៅហ៎ពងថាចង់កំងបន្ថែមទៀតហ្នឹងល្អហើយអញ្ចឹងនេះណែគ្នាអរគុណណាតែឯងតែពីរនាក់បានហៅគ្នាមកទីនេះដែរប៉ិតមែននេះថ្ងៃនេះពួកយើងតែ4នាក់ជុំគ្នាខ្ញុំគិតថាគួរតែបំភ្លេចរឿងចាស់ចាស់មកល្អចោលឬក៏ចាប់ផ្ដើមរឿងល្អល្អទៅអ្នកតំណងថ្មីទៅណោះអញ្ចឹងគួរតែលើកកែវមែនមែនយូរតាមវិក្រ័យចាស់លើកកែវជាមួយណាមួយថ្ងៃនេះពួកយើងបានស្គាល់មកផ្លាស់ថ្មីជាងស្អាតផងឈឺបាញ់នេះពិតជាមានរសជាតិឆ្ងាញ់ចំណងដល់មែនទេនោះបាទអោះមែនទេម្យ៉ាងកន្លែងនេះខ្ញុំក៏ចូលចិត្តបាទអញ្ចឹងត្រូវម៉ាច់តែម្ដងនេះពីនេះឯងរើសកន្លែងឯងក៏ត្រូវយ៉ាងនេះបរិយាកាសក៏ល្អវាញ់នេះក៏ឆ្ងាញ់ដ
រីឯមហោបដងនេះក៏រឹកតែតំណងទៅទៀតចឹងហើយបានគេហៅថាពិតជាមានរសនិយមតាំងសម័យពិតណាស់ខ្ញុំគិតថាសុំទៅបន្ទប់ទឹកពីសិនណាបាទហើយនេះបាទអេទៅជាមួយគ្នាតែគ្នាគិតថាខ្ញុំមិនបន្ទប់អីណាអេតែគ្នាចង់អីចឹងតែបានអញ្ចឹងខ្ញុំសូមជួយមិត្តភក្តិរបស់ខ្ញុំនេះទៅបន្ទប់ទឹកសិនអេហើយយ៉ាងម៉េចឯងហ្នឹងណែឯងប្រុងចង់ធ្វើស្អីនោះហើយគិតយ៉ាងម៉េចបានជាចង់ធ្វើជាមិត្តជាមួយនឹងអាប៉ែនោះក្រែងឯងនេះស្អប់គេខ្លាំងណាស់មែនទេអើមិនឯងឃើញចឹងហ្នឹងហើយគ្នាឃើញហើយឃើញឯងនេះមើលទៅដូចជាផ្លាច់ផ្លាច់មិនដឹងទេអូហើយមែនហ៎ហើយផ្លាច់យ៉ាងម៉េចហ៎មានអូនហើយមិនប្រែទៅណែឯងដូចជាចាប់អារម្មណ៍គេមិនដឹងទេមិត្តភក្តិរបស់យើងនេះចង់លាក់មួយរឿងណាក៏បានសោះហ្នឹងដឹងគ្រប់រឿងតែម្ដងអូចុះឯងប្រាប់គ្នាបានទេថាឯងនេះគិតអីប្រកបគឺស្រឡាញ់អូនមិនដោះក្បាលគូគូកែធ្វើហុកគ្មានចូលឃើញឯងនេះមើលទៅដូចជាផ្លាច់ផ្លាច់មិនដឹងទេអូហើយមែនហ៎ហើយផ្លាច់យ៉ាងម៉េចហ៎មើលទៅដូចជាបែបមិនមែនត្រឹមជាមិត្តណែឯងដូចជាចាប់អារម្មណ៍គេមិនដឹងទេមិត្តភក្តិរបស់យើងនេះចង់លាក់មួយរឿងណាក៏បានសោះហ្នឹងដឹងគ្រប់រឿងតែម្ដងអូចុះឯងប្រាប់គ្នាបានទេថាឯងនេះគិតអីប្រកបគឺញ៉ាយគេហើយយកបេះដូងគេបាញ់ហាធ្វើអញ្ចឹងធ្វើអីអេហើយឯងមានបានអីខ្លាំងតិចហ្នឹងស្អីគេគឺគ្នាចង់និយាយពីរឿងឯងនឹងនីរ៉ាហ្នឹងគ្នាមើលទៅនីរ៉ាដូចជាចាប់អារម្មណ៍ឯងដល់ហើយពិតមែនទេហើយចង់ឯងគិតជាមួយចំពោះនីរ៉ាដែរគ្នាមានអីគ្នាយល់ថាគេឥឡូវនេះស្អាតរស់រាយក៏ប៉ុន្តែមិនដូចពេលជុំដំបូងទេកាចកកាឆាវឆាវក៏ឆាវឆាវនេះគេផ្លាស់ប្ដូរច្រើនពួកយើងនៅពីនេះត្រឡប់មកវិញនិយាយចឹងប្រុសប្រុសនេះពេលស្រីស្រីមិននៅនាំគ្នានិយាយរឿងអីដែរអូគឺពួកខ្ញុំនិយាយអំពីសំណាងដែលពួកខ្ញុំបានជួបមិត្តស្អាតស្អាតមែនណាមែនណាមែនណាចំពោះខ្ញុំនេះក៏មានអារម្មណ៍ថាខ្លួនឯងមានសំណាងដែរដែលបានជួបកំឡោះទាំងពីររូបសង្ហាសង្ហាដែរបើអញ្ចឹងខ្ញុំថាយើង
ចូលកែមួយទេដើម្បីឲ្យកាន់តែសប្បាយណាឈៀងសំណាងហើយចាំមកដល់ផ្ទះមុនគេមិននឹកស្មានថាផែនការរបស់ខ្ញុំនេះសម្រាប់លឿននៅថ្នាក់នេះសោះទេវតាណាពិតជានៅខាងខ្ញុំមែនហ ចំណែកអផានការទី2វិញគឺយកបេះដូងសត្រូវរួចក៏បំផ្លាញចោលឲ្យគេឈឺចាប់ខ្លោចផ្សាព្រោះតែស្រឡាញ់ខ្ញុំខ្លាំងពេកនោះអីណែកុំឲ្យតែលោកនេះធ្វើបាបខ្ញុំតែម្ខាងពេកសបាយចិត្តនឹងអីនឹងតូចយីអូយបងនេះមកស្ងាត់ស្ងាត់ទៀតហើយហើយញ៉ាំស្រាទៀតក្លិនណានេះតិចតិចតាតិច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 ក្លិនឡើងហួងហើយនាងតូចបងឆ្ងល់មិនបានមនុស្សចូលចិត្តផឹកស្រាហ្នឹងម៉េចហើយបងចង់សាកដែរអត់ចុះមានដែរថ្ងៃនេះណាខ្ញុំនឹងកំដោបងសាក់រសជាតិថ្មីម្ដងហើយបងមិនអង្គុយចុះមកគ្មានអ្នកណាក៏ញ៉ាំស្រាឆោទេដូចជាមិនសមមិនសមយ៉ាងម៉េចក្នុងបន្ទប់នេះមានតែខ្ញុំហើយនឹងបងទេគ្មានអ្នកណាទេផ្ទះគេផ្ទះគេក៏ដោយប៉ុន្តែយើងមានបានតែមាត់លោឡារំខានគេណាណែតន់ខ្ញុំនេះអារម្មណ៍ល្អចង់កំដរណាហើយអាហ្នឹងគេហៅថាស្រាហ្នឹងឯងហ្នឹងឯងអាហ្នឹងគេហៅថាស្រាបរទេសហូបហៀងចង់សោះហ្នឹងហើយមនុស្សតូចចិត្តផឹកម៉េះស្រាមិនមានច្រើនប្រភេទតែផ្ទះនេះគេមានតែប្រភេទហ្នឹងអូយខ្លាញ់ឈួលទាំងឡាយច្រមុះចឹងហើយមិនគេហ
ថាស្រាវីស្គីហើយរសជាតិវាមិនទៅបានសាក់ទៅដឹងហើយណាថ្ងៃនេះណាខ្ញុំជប់លៀងសម្រាប់ផែនការទី1របស់ខ្ញុំមកលើកែវឡើងជាអូយអូយវាក់លេបមើលឈួលអីអូយនេះសដាច់ដីនេះខ្លាំងទេហ្មងងាប់ខ្លាំងទៅនេះសដាច់ដីអាវិញប៉ះចឹងវិញយ៉ាងតូចនេះអាធ្យានេះវាពិបាកលេងតែពេលដំបូងដែរដល់ពេលអាផឹកទៅពីឆ្ងាញ់ស្រាគឺវារសចិត្តចឹងវាមានឈួលវាមានល្វីងតែបានតែដំបូងទេមកនៅកែឡាងជាចឹងតាបានមនុស្សលោកតូចចិត្តផឹកណាស់មានអូនហើយមិនប្រែទៅណាអូយហើយមកថាគ្នានៅដាក់ខែត្រង់នេះមិនស្រីអីគ្មានចេះអ៊ីនខ្មាស់សោះពិតជាយ៉ាប់មែនថាប្រុសទាំងកដាថ្ងៃត្រង់បន្តអត់ទៀតចាស់ចឹងជប់សិននាងហើយខ្ញុំហ៎គឺនាងនឹងហើយស្រឡាញ់អូនបងដល់ក្បាលគូគូកែធ្វើហុកគ្មានចោលស្រាគឺវារសចិត្តចឹងវាមានឈួលវាមានល្វីងតែបានតែដបងទេមកនៅកែវឡើងជាចឹងតាបានមនុស្សលោកតូចចិត្តផឹកណាស់ទុកឲ្យបងទេវតាចាក់ដល់អូអានេះក៏ហូបតិចតិចទេគេមិនចាក់ច្រើនទេអានេះក៏ហូបតិចតិចទេជាអ្នកហើយគេចូលហើយថាចូលកែវនឹងហ្នឹងមកលើកចម្លែកចម្លែកហ្នឹងឯងផឹកម្នាក់ឯងមកដេកមកនេះដេកអីនេះខ្សែលើមែអឹមទៅបានអូយតន់ផ្នែកអស់ហើយទៅរួចទេហើយបានតែគេអង្គុយផឹកមួយបងទេវតាអើយដឹងទេណាអ
យូរយូរទៅចាប់ផ្ដើមចេញប្រហាញ់ចរិតពិតអស់ហើយតែដេកពូនលែងដឹងទូនីតិការងារអីអស់ហើយបានស្គាល់ចរិតផ្ទៃទួចលែងចេះគោរពច្បាយនេះអស់ហើយម៉ែដោះប្រាប់ថានាងមិនស្រួលខ្លួនលោកយាយខ្ញុំថាគ្រាន់តែជាលេសទេណាយខ្ញុំលែងចង់ដឹងឮរឿងទាំងអស់ហ្នឹងទៀតហើយទុកឲ្យលោកយាយនេះដឹងឮដោយខ្លួនឯងចុះនេះចាកើតអីហ្នឹងក្រែងធ្វើនេះដើម្បីឲ្យលោកយាយមានក្តីសុខមិនអញ្ចឹងឯងអញ្ចឹងហើយទើបបានជាខ្ញុំនេះចង់ឲ្យលោកយាយមានក្តីសុខគឺបិទត្រចៀកបិទភ្នែកលែងចង់ដឹងលែងចង់ឮរឿងគ្រប់យ៉ាងតែខ្ញុំថាណាលោកយាយបើទោះបីជាខ្ញុំមិនលូកដៃរឿងនេះមែនតែប្រសិនបើនាងនេះធ្វើអីមួយខុសខ្ញុំនេះអាចមានសិទ្ធិប្រឈប់នាងពីការងារក្នុងផ្ទះនេះបាននិយាយសប្បាយចិត្តណាដែលចៅគិតឃើញបែបនេះនិយាយជឿថាតេពីគេមិនបានមកកកំហុសឲ្យកាត់ឡានទេអ្នកប្រងមានភ្ញៀវជ្រាបសួរលោកយាយយាយទៅមើលការងារខាងលើបន្តិចហើយបងភូមិចាជួយឆុងកាហ្វេថ្មីឲ្យខ្ញុំមកកាយផងចាលោកស្រីតើតោះមកអូនចង់នឹកខ្លឹកនឹងណាសំណត់ចិត្តអឺដែរកុំធ្វើអញ្ចឹងមកនេះនៅក្នុងផ្ទះនេះក្រែងពួកយើងជាគូស្នេហ៍នឹងគ្នាមែននេះអឺបងថាឥឡូវចេះចុះយើងទៅនិយាយគ្នានៅក្រៅវិញល្អជាងនេះដាមានរឿងអីមែនទេបានជាមករកបងដល់ផ្ទះមិនមានអីទេព្រោះដានឹកដល់ផ្លែពេកហ្នឹងណាប្រហែលថ្ងៃនេះផ្លែមិនដែលតាក់តមកអូនសោះអោះគឺប្រហែលថ្ងៃនេះបងរវល់រវល់ឬមកក៏អន់ចិត្តជាមួយអូនដែរបើរឿងថ្ងៃមុនឲ្យដាសុំទោសផងណាដែលដានិយាយពាក្យមិនល្អដាក់ផ្លែដាសុំទោសដែលដានេះមិនអាចទប់អារម្មណ៍ខ្លួនឯងបានល្អដាក៏សោកស្ដាយដែរបើសិនជាផ្លែអន់ចិត្តនឹងដារឿងនេះមែនហើយដាសុំទោសណាពួកយើងត្រឡប់មកត្រូវនឹងគ្នាវិញទៅណាឬចុះឡើយមានអីដែលមិនដូចដើមទេមិនដូចដើមទេគឺតលតែអុយហេមកថាគ្នានៅកណ្ដាលថ្ងៃត្រង់នេះមួយស្រីអីគ្មានចេះអ៊ីនខ្មាស់សោះពិតជាយ៉ាប់មែនថាប្រុសទាំងកណ្ដាលថ្ងៃត្រង់នេះបន្តទៀតចាស់ចឹងជប់សិននាងហៅខ្ញុំហ៎គឺនាងនឹងហើយខ្ញុំឈ្មោះតេពីមិនមែនឈ្មោះនាងណានាងណៃទេអ្នកនាងដានេះច្រឡំហើយចាំបើខ្ញុំចង់ហៅនាងតើវាប៉ះពោះអីហ៎នោះជាគ្មានបញ្ហាអីទេ
អ្នកណាតាហ៊ានមានបញ្ហាជាមួយសង្សាររបស់ចវាយនោះបើដឹងបែបនេះគឺល្អហេណែយើងចុះម្នេះមកហៅខ្ញុំណែចុះម្នេះមកមុននេះនេះនិយាយស្អីជួយនិយាយលឺលឺហើយច្បាស់ច្បាស់ម្ដងទៀតតើមើលចាខ្ញុំសួរថានាងនិយាយស្អីមុននេះអូមុននេះហីខ្ញុំនិយាយម្ដងទៀតបានតាខ្ញុំថាមនុស្សស្រីអីទៅគ្មានចេះអៀនខ្មាស់មកថើបប្រុសទាំងកដាតថ្ងៃត្រង់បែបនេះមានអូនហើយមិនប្រែទៅណានេះបងមិនយល់ទេថាហេតុអីបានជាដាមកធ្វើរឿងបែបនេះបែបណាទៅណាធ្វើអីខុសគឺរឿងណាអង្គទឹកមិនមែនបងមិនដឹងទេថាដានេះមានចេតនាច្រើនគេទម្លាក់ទឹកគឺប៉ុន្មានហើយដាចង់ឲ្យនាងធ្លាក់ទឹកស្រឡាញ់អូនមកដល់ក្បាលគូគូកែធ្វើមកគ្មានជួមនុស្សស្រីអីទៅគ្មានចេះអៀនខ្មាស់មកថើបប្រុសទាំងកដាតថ្ងៃត្រង់បែបនេះមុននេះខ្ញុំនិយាយបែបនឹងឯងណែនេះនេះនាងជេរខ្ញុំហ៎ខ្ញុំមិនបានជេរទេខ្ញុំគ្រាន់តែឆ្លើយប្រាប់អ្នកនាងតាមអ្វីដែលអ្នកនាងសួរតែប៉ុណ្ណឹងបើខ្ញុំថើបប្រុសកណ្ដាលថ្ងៃត្រង់តើវាទឹកក្បាលអីនាងហ៎គ្មានប៉ះពាល់អីទេដូចជាមិនប៉ះពាល់ផងខ្ញុំថានាងមុននឹងនិយាយស្អីគួរប្រយ័ត្នមកខ្លះផងឲ្យស្គាល់ពូទៀតផងណាព្រោះខ្ញុំមិនមែនជាប្រភេទមនុស្សដែលនាងនិយាយបានតាមតែចិត្តនោះទេបាទអញ្ចឹងបន្តថើបគ្នាអោបគ្នាទៀតចុះណាព្រោះថាបរិយាកាសនៅទីនេះក៏វាស្អាតដែរមែនទេអ្នកប្រមនីខ្ញុំលាទៅវិញហើយអីយ៉ាមើលអ្នកបំរើលោកជុតទឹកហើយយើងក្តៅស្អុះខ្លាំងមកទៅបាននោះជុតទឹកខ្លែមើលចុះនោះខ្លែខ្លែនេះខ្លែតាមទៅយីមិនហើយហ៎ណែនាងធ្វើពុតទៅដឹងនេះដែរនេះដាស់រហ័នពេកហ្នឹងមើលទៅមើលនេះគេធ្លាក់ទឹកឡើងទុនដៃទុនជើងបែបនេះធ្វើពុតយ៉ាងម៉េចដែរនេះដែរមិនរៀសខ្លួនខ្លះទេគឺមកពីនាងនេះកលិចកលិចពេកហ្នឹងណាដែរនេះបងមិនមែនមិនដឹងថាដាននេះមានបំណងចង់គេធ្លាក់ទឹកនេះតែដែរដូចជាមានគំនិតអវិជ្ជមានច្រើនពេកហ្នឹងទីពីរមិនហើយនិយាយតាមត្រង់ចុះណាខ្ញុំមិនសប្បាយចិត្តទេដែលក្នុងផ្ទះមានរឿងបែបនេះបើមកមានបំណងល្អខ្ញុំនឹងទទួលស្វាគមន៍តែបើមកបង្កបញ្ហានាំរឿងមិនសប្បាយចិត្តខ្ញុំក៏មិនទទួលដែរខ្ញុំចាស់ហើយខ្ញុំចង់បានភាពរីករាយនៅក្នុងផ្ទះតែប៉ុណ្ណឹងខ្ញុំនិយាយនេះសង្ឃឹមថាចៅនឹងយល់អត់ខ្ញុំសុំទោសណាលោកយាយ
អ្នកដែលនាងត្រូវសុំទោសមិនមែនជាខ្ញុំទេចៅក៏ដូចគ្នាមិនចាំបាច់និយាយទេធំល្មមដឹងអ្វីដែលល្អអ្វីដែលមិនល្អហើយចៅមិនបាច់បិទភ្នែកបិទត្រចៀកព្រោះមិនដឹងមិនឮនៅរឿងមិនគួរខ្វល់បីនេះទេពេលនេះមិនដឹងជាយ៉ាងម៉េចហើយទេស្រីទេពីគេយ៉ាងម៉េចហើយប្រាប់ថាឲ្យទៅពេទ្យណាកុំព្រមទៅគេថាសម្រាកតិចតិចទៅក៏លែងអីហើយធ្លក់ទឹករហូតដល់ទន់ខ្លួនបែបនេះទោះបីជាគ្មានអ្វីធ្ងន់ធ្ងរក៏មានប៉ះពាល់ខ្លះដែរពិបាកណាស់មនុស្សសម័យនេះស្គាល់មុខមាត់ហើយតែមិនស្គាល់ចិត្តសម័យនេះហើយនឹងមិនចេះហែកទឹកទេមិនគួរជឿទេហេតុអីក៏បងមើលមកអូនបែបនេះនេះបងមិនយល់ទេថាហេតុអីបានជាដាមកធ្វើរឿងបែបនេះបែបណាទៅដាធ្វើអីខុសគឺរឿងអាទឹកមិនមែនបងមិនដឹងទេថាដាមានចេតនាច្រានគេទម្លាក់ទឹកគឺប៉ុន្មានហើយដាចង់ឲ្យនាងធ្លាក់ទឹកចង់លេងសើចជាមួយនាងខ្លះព្រោះនាងផ្កើនជាមួយដាមិនដែលស្ដាប់សម្ដីដាទេគ្រាន់តែដាចង់ផ្ដោតមេរៀនបន្តិចបន្តួចដល់នាងអ្នកណាទៅដឹងថានាងមិនចេះហែទឹកដាដាមិនគួរយករឿងបែបនេះមកលេងសើចទេចុះបើគេធ្ងន់ធ្ងរជាងនេះទៅវាមិនយ៉ាប់ទៅហើយទេធំប៉ុណ្ណឹងហើយមិនចេះហែទឹកមកពីនាងខ្លួនឯងទេស្រួលមិនស្រួលធ្វើជាពុតឈឺដើម្បីទាមទារចំណាប់អារម្មណ៍ផងក៏មិនដឹងដាគ្មានអ្នកណាគេមកលេងសើចរឿងអញ្ចឹងទេហើយក៏គ្មានអ្នកណាគេទំនេរយកជីវិតនេះមកលេងសើចចំពោះរឿងអញ្ចឹងដែរនាងអានផ្លែនោះអីអ្នកណាទៅដឹងថាស្រីអ្នកបំរើទាមទារចំណាប់អារម្មណ៍ចវាយប្រុសនាងគឺមិនអាចទេណាព្រោះនាងដឹងច្បាស់ណាស់ថាតាំងពីដើមមកនេះបងមិនដែលចូលចិត្តនាងទេមិនចូលចិត្តប៉ុន្តែលោតចូលទៅក្នុងទឹកជួយស្រីអ្នកបំរើនឹងមែនហៅថាមិនចូលចិត្តចុះបើបងមិនលោតទៅជួយនេះតើដាលោតទៅជួយគេដែរអត់ចុះផ្លែមិនទៅហៅអ្នកផ្សេងឲ្យទៅជួយទៅមិនមែននៅក្នុងផ្ទះមានតែផ្លែម្នាក់ឯងណានេះមកសួរតាមត្រង់ណាបើឲ្យបងឲ្យឡែងទៅហៅគេមកជួយនេះនាងមិនកាន់តែធ្ងន់ធ្ងរយ៉ាប់ជាងនឹងទៅហៅទេអីតើខ្វល់អីគ្រាន់តែស្រីអ្នកបំរើម្នាក់សោះហ្នឹងបាទបាទជីឡានមកផ្ទះខ្លួនតាមែននេះដាមកខ្លួនឯងបាទអញ្ចឹងបងជួយដំណើរដាត្រឡប់ទៅវិញនេះផ្លែចង់ដេញដាទៅទេមែននេះគឺបងមិនបានដេញដាទេតែដាមកកន្លែងនេះដើម្បីចង់ឃើញមុខបងមិនអញ្ចឹងឥឡូវដាបានឃើញអញ្ចឹងគួរត្រឡប់ទៅវិញទេផ្លែប៉ុន្តែដាមិនទាន់ចង់ត្រឡប់ទៅវិញទេណាឥឡូវក៏ល្ងាចដែរហើយផ្លែគួរតែបបួលដាននៅញ៉ាំបាយល្ងាចជាមួយគ្នានេះដានៅមានអារម្មណ៍ញ៉ាំបាយចូលដែរទាំងអ្នកដែលត្រូវធ្វើម្ហូប
ឲ្យដាញ៉ាំនេះកំពុងតែមានបញ្ហាមិនដឹងថាយ៉ាងម៉េចចំណាទៅឲ្យផងនេះបាទដាទៅយកកបោកមកបោកជួយដំណាដាត្រឡប់ទៅវិញចូលចិត្តគេកាន់តែចង់ឆ្ងាយមិនទេម៉ាក់មើលទៅផែនការម៉ាក់ដូចជាមិនបានផងសោះម៉ាក់ដូចជាមិនសមអញ្ចឹងទេអីរត់ដងគឺបានផលខ្លាំងណាស់ណាគឺពីមុនពីមុនហ្នឹងអូយក្តៅខ្លាំងនេះហើយជិះមិនសង្ងំដេកអញ្ចឹងកើតនេះអ្នកណាហ្នឹងម៉ែដោះមែនទេក្បាយដល់ថ្នាក់អំបែងឯងនេះទោះជាយ៉ាងណាពួកខ្ញុំនឹងទទួលលោកជំទាវបានសំរម្យតែពីមកស្គាល់ម្ចាស់ហាងឲ្យទៅជំរាបសួរចាខ្ញុំចំណាំមុខក្មេងស្រីម្នាក់នេះបានហើយបាទត្រូវឲ្យលោកជំទាវនាងស្អាតហើយថានទាំងជាក្មេងល្អទៀតផងមើលយូរទៅរៀងស្តៀងស្តៀងសំពីតមិនដែលស្របលើអូនម្ដងទេយកតែត្រូវរហូតមកភ័យអូនបានទៅគេចូលខ្លួនចង់ក្បាយក្បាយចង់ជាសង្សារដាក់កំហងអូនមើលស្រាលអូនគ្មានយល់ដំឡៃពីអ្នកដទៃបដូរមកជាអារម្មណ៍ស្នេហារាល់ទង្វើអូនអើយអត់ចន់លោះខុសត្រង់ណាពេលនេះទើបដឹងថាអូនពិតមានដំឡៃស្រឡាញ់អូនមែនតែនហើយ